សំណួរលើកមុនម៉ែមិនតន់ឆ្លើយកន្លែងមួយថាគូប្រេងមានអត់ណាមានមែនអត់ប្រេងហ្នឹងមានន័យថាអតីតកាលអញ្ចឹងណាអាត្មាក៏មានដែរគូប្រេងហ៎ប៉ុន្តែអាត្មាមិនតន់ទៅជួបមិនដឹងនៅឯណាមនុស្សម្នាក់ម្នាក់វាសិតតែមានការតំណាក់តំណងនៅក្នុងសង្សារវត្តហ្នឹងដែលយើងអត់ដឹងណាបើកាន់ថាមានក៏មានទៅដោយព្រះរហន្តសម័យពុទ្ធហ្នឹងភិក្ខុច្រើនសិតតែលោកមិនចាំបាច់យកប្រពន្ធហ្នឹងប៉ិនសាអ្នកមានគូប្រេងដែរគូប្រេងមានតែពីមុនធ្លាប់គូប្រេងគូកម្មហ៎ចង់និយាយចឹងហ៎ចង់បញ្ជាក់មកទៀតហ៎ហើយគាត់ក៏បានប្រាប់នាងខ្ញុំបន្តទៀតថាអឺនាងខ្ញុំនឹងគាត់មិនមែនជាគូនឹងគ្នាចាហើយក៏គេមិនសុខចិត្តរស់នៅជាមួយយើងទេគេថាបើឆ្នាំណានិយាយសុំទោសឆ្នាំនាងខ្ញុំនឹងឆ្នាំគាត់មិនត្រូវគ្នាហើយអឺគេមិនត្រូវគ្នាហើយគេអត់សុខចិត្តរស់នៅព្រាត់គេមិនសុខចិត្តព្រាត់រស់ទេគេសុខចិត្តព្រាត់ស្លាប់ហើយនាងខ្ញុំក៏បានបន្ថែមទៅប្រាប់គាត់ទៅវិញថាម្យ៉ាងដែរណោះអីលោតូដែលចេញហើយបានជាគាត់ចាក់យ៉ាគាត់ថាលោតូចេញហើយបានចាក់ណាហើយនាងខ្ញុំក៏គិតឃើញថាបើសិនជាខ្ញុំនឹងគាត់មិនមែនជាគូប្រេងនឹងគ្នាហេតុអីបានជាមកដល់22ឆ្នាំហើយអឺនឹងគិតជាមិនមែនជាគូប្រេងទេបើជា22ឆ្នាំហើយហើយនាងខ្ញុំមិនដែលមានបញ្ហាអីនៅក្នុងគ្រួសារមានកូនរហូតទៅដល់3ចាមានកូនរហូតទៅដល់3ហើយរស់នៅជាមួយគ្នា22ឆ្នាំហើយគាត់បែរជាមកប្រាប់ខ្ញុំថាគេមិនសុខចិត្តរស់នៅជាមួយយើងគេសុខចិត្តព្រាត់ស្លាប់គេមិនសុខចិត្តព្រាត់រស់ហើយខ្ញុំក៏គិតថាអញ្ចឹងល្អមួយយ៉ាងដែរព្រាត់រស់មិនសុខចិត្តសុខចិត្តព្រាត់ស្លាប់មកពីឆ្នាំខ្ញុំនឹងគាត់មិនត្រូវគ្នាហើយអញ្ចឹងខ្ញុំសូមនិគុណម្ចាស់ជួយបកស្រាយដើម្បីដកមជុលពីបេះដូងចេញបើមិនសិនជាមិនអញ្ចឹងនាងខ្ញុំប្រកាសជានៅគិតក្នុងចិត្តថាដោយសារនាងខ្ញុំហើយបានជាគាត់ព្រាត់ស្លាប់យ៉ាងនេះចានាងខ្ញុំចេះបន្ទាប់ពីថ្មីថ្មីនេះនាងខ្ញុំចេះតែគិតឃើញថាប្រហែលដោយសារមកពីនាងខ្ញុំអញ្ចឹងឬក៏ខ្ញុំជាស្រីចង្រៃដឹងបានជាឲ្យគាត់ព្រាត់ស្លាប់យ៉ាងនេះប៉ុន្តែគិតមួយទៀតថា22ឆ្នាំយើងមានសេចក្តីសុខហើយខ្ញុំក៏គិតថាខ្ញុំជាកូនកំព្រារយៈពេល22ឆ្នាំរស់នៅជាមួយគ្នាខ្ញុំគិតថាមានសេចក្តីសុខចាហើយដល់ពេលនេះឥឡូវនេះដូចជាមានបលានៅក្នុងបេះដូងជាប់ចនិចតែងតែគិតចាសូមនិគុណម្ចាស់បកស្រាយអឺពាក្យហ្នឹងគាត់និយាយក្រោយពេលដែលគាត់ស្លាប់មែនទេហ្នឹងតែអញ្ចឹងឯងនិយាយឲ្យតែរឿងអីដែលវាទៅហើយហ្នឹងបាននិយាយមិនខុសពីគ្រូទាយស្រុកខ្មែរទេដល់តែរឿងគ្រោះថ្នាក់ហ្នឹងហើយហ្នឹងបានគេគុណគូអាមុនហ្នឹងព្រមនិយាយឯងឧទាហរណ៍ដូចជាកាលកោះពេជ្រអញ្ចឹងណាលោកតាន់ឆ្លើយនិយាយរឿងនោះតិចកោះពេជ្រលែងស្លាប់អស់ប្រហែលជាង300ហ្នឹងហើយ
តែមកអស់ចដូនមួយមួយដែរបងអូនចដូនមួយស្លាប់មួយដែរជាង300ដល់តាពេលអញ្ចឹងទៅតាមគ្រូគេចេញឯគេថាមកពីមិនធ្វើអញ្ចេះមកពីមិនធ្វើអញ្ចោះហើយតណតទៅគេនៅយកទៀតបើមិនសែនទេគេនៅយកប៉ណ្ណេះទៀតនឹងហើយត្រូវសែនទៀតតាមផ្ទះត្រូវសែនគ្រប់កន្លែងផ្ទះណាមិនសែនគេយកនិយាយពីចែកឡើងថ្លៃនោះអង្គគ្រូនឹងសង្ស័យចេញពីអ្នកដាំចែកទេនឹងរហូតដល់ពេលយប់បងអូនអាតរៀនគួយគ្នាមកវិញជីកងមកវិញអត់ចង់ហ៊ានមកទេណាសិតតែភ្លើងធូបពេញទៅមុខផ្ទះអាត្មាក៏និយាយលេងចង់កាលមុនស្លាប់នឹងខ្មោចលោកគ្រូអស់នឹងទៅឯណាមិនគុំប្រាប់មុនមកថាគុំទៅនឹងម៉ោងប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណឹងចឹងបានគ្មានអីដែលអាចដោះស្រាយបានក្រៅពីការយល់សច្ចធម៌ទេសច្ចធម៌មានន័យថាជាការពិតដែលមិនអាចកែប្រែបានអង់គ្លេសហៅថា noble truths noble truths អានោះវា super super truths cannot be changed it could not be changed in the pastcannot be changed in the present and would not be changed in the future never changed it's called noble truths there are four noble truths អញ្ចឹងសច្ចធម៌នេះព្រះពុទ្ធមានក៏ដោយមិនមានក៏ដោយវាតែងតែធ្វើដំណើរតាមចរន្តរបស់វាជានិច្ចធម្មតារបស់វាជានិច្ច Buddha was the founderHe was not the creator the noble truth. ព្រះអង្គមិនមែនជាអ្នកបង្កើតសច្ចធម៌ទេគ្រាន់តែជា founder ជាអ្នករកឃើញហើយប្រាប់យើងអញ្ចឹងបើព្រះអង្គជាអ្នករកឃើញថាវាមានជាធម្មតាប្រចាំលោកនេះហើយរបស់ដែលវាតាំងនៅក្នុង noble truth នឹងមាន3ជាធម្មជាតិដែលការរលត់មួយជាធម្មជាតិអត់កើតអត់រលត់3នឹងគឺសច្ច3មានទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចមគ្គសច្ចគឺព្រះនិព្វានដែលក្រៅពីអ្វីៗនៅក្នុងលោកនេះអញ្ចឹងស្អីដែលវាជាហេតុដែលបង្កជាហេតុឲ្យកើតផលសុទ្ធតែមានការកើតនិងការរលត់ញញុំយកមេរៀននឹងមួយឲ្យច្បាស់ថាធម្មជាតិគ្រប់យ៉ាងទាំងអស់ដែលវាផលិតផលបានសត្វតែជារបស់កើតសត្វតែជារបស់មានចលនាសត្វតែជារបស់មានធម្មពលទៅវាផលិតផលបាននៅក្នុងវិទ្យាសាស្ត្រក៏ដូចគ្នាដែរគឺ vibration ឬក៏ energy វាអាចធ្វើឲ្យស្អីមួយទៀតកើតឡើងតែបើវាមិនមែនជា energy វាមិនមែនជា vibration វាអត់មានកម្លាំងស្រូបទាញអីទេវាមិនអាចបង្កើតផលបានទេឧទាហរណ៍ដូចសញ្ញាកាសសញ្ញាកាសអាកាសតទេដែលអត់ទាំងខ្យល់ទៀតហៅថាសញ្ញាកាសតទេចេះនឹងវាអត់ដែលកើតអត់ដែលរលត់ទៅណាវាទេហើយក៏វាមិនដែលបង្កើតជាស្អីដែរហ្នឹងណាអត់អាចបង្កើតអីតែរបស់ដែលវាមានជាលក្ខណៈ
រស់រវើកជាលក្ខណៈមានរលកជាលក្ខណៈប្រែប្រួលរបស់នោះសិតតែជាអាចឲ្យកើតផលស្អីទៀតបានឧទាហរណ៍ដូចជាអុកស៊ីហ្សែនវាប៉ះនឹងជាមួយនឹងឧស្ម័នកាបូនិកវាបង្កើតទៅជាស្អីមួយទៅជាភ្លៀងទៅជាស្អីចឹងណាវាមានប្រតិកម្មរបស់វាទល់តែមានរបស់កើតជាធាតុហើយវាប៉ះគ្នាទៅបង្កើតជាស្អីទៀតបានផ្លេកបន្ទោឲ្យដល់អាកាសមិនមែនអត់ហេតុទេមែនទេមិនមែនអត់ហេតុទេទល់តែមានខ្យល់មានស្អីចឹងទៅបានវាកើតឡើងបានអិនតនូដែលយើងឃើញនោះណាវាទល់តែមានពន្លឺព្រះអាទិត្យដែលយើងហៅថាអិនតនូរ៉ែនបូនោះប៉ុន្តែយើងថាអិនតនូឯណាចោះផឹកទឹកអស់ឃើញទេថាវាមានហេតុរបស់វាទៅវាបង្កើតស្អីមួយទៀតបានត្រូវចាំចឹងណាមានធម្មពលអ្វីមួយយ៉ាងទៅបង្កើតធម្មពលមួយទៀតបានឥឡូវដែលថ្មបញ្យល់រឿងហ្នឹងទាញមកសំណួរញោមវិញថាចោះថ្ងៃខែបង្កើតស្អីបានថ្ងៃខែអត់មានសភាវៈទេថ្ងៃខែគ្រាន់តែជាឈ្មោះដែលយើងហៅកុំឲ្យច្រឡំទេច័ន្ទគាពុទ្ធបរិស័ទសុខសៅគ្រាន់តែជាថ្ងៃដែលគេហៅទេវាខ្លួនឯងវាអត់មានស្អីទាល់តែសោះវាអត់មានអីហ្មងណាពេលវេលាឆ្នាំខែថ្ងៃអត់មានជាធម្មពលទេបើវាមិនមានជាធម្មពលវាអត់អាចបង្កើតស្អីបានទេឥឡូវឧទាហរណ៍ថាយើងចង់ខ្លាយជាអ្នកចេះមួយគេត្រូវការរៀនយ៉ាងហោច10ឆ្នាំទៅ20ឆ្នាំខ្លាយជាបណ្ឌិតម្នាក់អញ្ចឹងណាប៉ុន្តែយើងចង់ខ្លាយជាបណ្ឌិតម្នាក់ដែរអង្គុយឲ្យរាប់ឆ្នាំមកឲ្យតែពេលវេលាហ្នឹងបំលែងយើងឲ្យទៅជាបណ្ឌិតកើតទៅកើតទេមានរុញយើងទៅចាស់ចាស់ស្លាប់ហើយថាពិតពេលវេលាក៏មិនជំរុញយើងឲ្យទៅស្លាប់ដែរតែជាការកើតរលត់របស់រូបធម៌នាមធម៌ទេមកក្រឹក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 នាឡិកាដើរតែពេលវេលាអត់ដើរទេដើរតែនាឡិកាវាដាក់ថ្មហ្នឹងត្រឹកត្រឹកត្រឹកវិលចុះវិលឡើងវិលចុះវិលឡើងហ្នឹងធាតុពិតពេលវេលាអត់មានសកម្មភាពទេអញ្ចឹងយើងខ្ញុំត្រូវចាំថារបស់ដែលមិនមានសកម្មភាពរបស់ដែលមិនអាចកម្រើកមិនអាចផលិតផលបានទេអញ្ចឹងបើដូចចេតនាកម្មអញ្ចឹងវាទល់នៅក្នុងរបស់ហ្នឹងវានៅមានសកម្មភាពនៅមានជាធម្មពលទៅអាចផលិតកម្មបានជា energy ជា intention ជា bad intention ឬក៏ជា good intention ដើម្បីធ្វើអ្វីម្យ៉ាងជាចេតនានៅក្នុងសាកសពនៅពេលមនុស្សខ្លាយជាសាកសពអស់មានចិត្តអស់មានចេតនាហើយមនុស្សហ្នឹងលែងមានធ្វើអំពើកម្មអីហ្នឹងឃើញទេលែងមានផលិតផលអីកើតហើយវានឹងរលាយសាបសូន្យទៅម្ដងតិចម្ដងតិចទៅជាដីទៅជាទឹកទៅជាអីប៉ិនវាអាចប្រតិកម្មជាធាតុនេះធាតុនោះជាធាតុដីទឹកភ្លើងខ្យល់របស់វាអញ្ចឹងទៅតែឲ្យផលិតកម្មឲ្យជាប់ទោសស្អីទៀតអត់ទេសាកសពហ្នឹងមនុស្សដែលអាចផលិតឲ្យទៅជាសុខទុក្ខដល់អ្នកដទៃឬក៏ស្អីទល់តែមានចិត្តគ្រប់គ្រងមែនទេតែខ្ល้ายជាសាកសពហើយអស់វាគណលាយទៅតាមធាតុដើមវាវិញវាខ្ល้ายទីនេះជានោះតាមធាតុដើមវាវិញឥឡូវឧទាហរណ៍ងាយឡានបើវានៅស្ងៀមងាយបុកគេទេមែនទេកុំបើកវាណាមែនទេទល់ទៅវាចលនាទៅបើវាទៅបុកនេះបុកនោះតែវានៅតែស្ងៀមហ្នឹងវាគ្មានទៅបុកណាទេវាលេងតែស្គីមកបុកវាអញ្ចឹងអត់អាហ្នឹងមានរបស់មានពិតប្រកបផងចោះទល់ពេលវេលាអត់មានផងហ្នឹងចាន់គាពុតប្រហោះឆ្លោខារណូចខ្នើតមនុស្សហៅក្រោយតាកាលមុនមាននេះណាហ្នឹងនោះអាមេរិកកាំងដែលរាប់វកលការចរកលណាអូស្ត្រាលីដូចគេមិនរាប់ផងហ៎អត់ផងហ៎
សាសាមិនគេមិនហៅពួកលកាចរកលរបស់យើងណាណាហ្នឹងហើយហោអាមេរិកកាំងអីតុកាដែលគេគុណគូមើងថ្ងៃខែណាណូហ្នឹងហើយមិនដែរអត់អីទេហ្នឹងហើយអត់អីទេអញ្ចឹងបានថាអាត្មានិយាយពីរឿងឆោតយើងបើគេហៅសត្វទៅយើងខឹងមែនទេប៉ុន្តែមានកន្លែងដ៏ច្រើនដែលមនុស្សយើងអន់ជាងសត្វណាកណ្ដានិយាយរឿងខ្លាចខ្មោចមួយអន់ជាងសត្វបាត់ហើយឥឡូវនិយាយមែនអត់សត្វបាច់ទៅថាសត្វវានៅខ្លាចគ្នាវាណាអត់ទេងប់វិញវាមិននៅខ្លាចខ្មោចគ្នាវាទេអត់ទេហេមានមែនមែនដឹងទេប៉ុន្តែសត្វវាអត់ឥឡូវអញ្ចឹងមែនអត់មែនឥឡូវបាច់និយាយអីនិយាយលើកន្លែងសត្វខនបើជាងវិញព្រះអង្គនិយាយពីរឿងឆោតចលេនចលេនវាស៊ីដីខ្លាចអស់ដីឆោតទេឆោតឆោតនឹងវាមានហេតុរបស់វាដែរអាតឡោកនឹងវាផ្កាប់ចេះក្នុងដីណាកាលវានៅតូចវាចេះស៊ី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 ដល់ពេលខ្លួនវាវែងទៅវែងទៅទៅប៉ះតឡោកចុំអញស៊ីដល់ជើងមេឃបាត់អញចិត្តអស់ដីដូចចឹងទៅវាចាប់ដើមរួញខ្លាយជាទឹកអាដេញចលែនខ្វាត់នោះវាទៅជារួញទៅវាលែងហ៊ានស៊ីច្រើនទៅហ្នឹងហើយអានោះវាយើងយកមកនិយាយលេងចលែននឹងឆោតទៅឆោតមែនអានេះមែនទេយើងថាវាឆោតណាតដេវិចដេកយកជើងមិនជើងទ្រមេឃវាខ្លាចមេឃបាក់តែយើងសើចវាទៀតហ្នឹងណាអាដល់តែក្រៀលមានឈរជើងពីរឯងខ្លាចបាក់ដីវាខ្លាចបាក់ដីយ៉ាងឆោតមួយទៀតអោស្វាស្វាដេកមិនលក់ស្រុបសុបតែញញុំមើលមុខស្វាដេកបន្តិចចាវាចោមវាហើយបើពេលយប់វិញវាដេកនៅព្រៃហ្នឹងពេលខ្យល់បក់មកលឺមេឈើកកិតគ្នាហ្នឹងតន្តិចវាចុះទៅស្ទាបគល់ឈើខ្លាចបាក់ឡៅដេកវិញឲ្យទៅលឺក្រតក្រតស្ទាបគល់ឈើទៀតស្វាចឹងហើយយើងនឹងឆោតដល់អាសត្វស្វានេះចាំមើលពួកសត្វគេសើចមនុស្សវិញបានព្រះអង្គថាចំណែកមនុស្សវិញណាគឺខ្លាចរឿងដែលមិនគួរខ្លាចច្រើនណាស់សត្វវាឆោតតែរឿងមួយមួយទេណាតែមនុស្សយើងវិញឆោតច្រើនណាស់កលែងនំឲ្យកើតចង្រៃមិនខ្លាចទេខ្លាចតែចង្រៃរបៀបថាថ្នាំពុលមិនខ្លាចផឹកទេតែខ្លាចពុលឃើញវាខុសរឿងទេបាបដែលខ្លួនឯងធ្វើមិនព្រមខ្លាចទេទៅខ្លាចទៅរឿងផលបាបអានឹងដូចចោលចឹងទៅលួចគេមិនខ្លាចគេចាប់ទេទៅខ្លាចអ្ហាទៅលួចគេមិនខ្លាចទេអំពើហ្នឹងដល់ខ្លាចខ្លាចរឿងគុកហ្នឹងយល់មកនិយាយពីអីហ្នឹងហ៎ព្រះអង្គថាខ្លាចខ្លាចអីមនុស្សខ្លាចស្លាប់ហ្នឹងឯងហើយអ្នកដែលឃើញសច្ចៈធម៌លោកអត់ឃើញអាខ្លាចហ្នឹងស្លាប់ហ្នឹងខ្លាចសោះ
ដែលលោកខ្លាចខ្លាចទៅរឿងបាបអកុសលឃើញទេដូចមនុស្សដែលល្អអញ្ចឹងគេមិនខ្លាចគុកគេខ្លាចតែរឿងធ្វើខុសនៅក្នុងប្រទេសដែលមានច្បាប់ហ្នឹងអមនុស្សឆោតអីទៀតចង់រៀបការទៅមើលថ្ងៃខែសិនអលទសួរសត្វទៅចាំបាច់ធ្វើអញ្ចឹងឯងនិយាយពីរឿងអន់ជាងសត្វណាមិនចង់និយាយហើយនៅទៅវាមិនចេះដាច់ពូជវាលែងតែមនុស្សទៅផ្ដាច់ពូជវាសត្វទៅបើកុំតែមនុស្សស្លាប់វាងាប់ហើយពេញទឹកពេញដីខ្លាអីក៏ដោយអឺសូម្បីតែពូជគោព្រៃល្មាសអីក៏ដោយខ្លាស៊ីស្គរក៏ស៊ីមិនអស់ដែរព្រោះវាមានចេះលោបលន់នៃវាស៊ីតែមិនចេះអត់ឈប់ហើយមែនអត់មែនទេហ្នឹងហើយពួកវាតែទៅរកគ្រូទាយហ៎អូបើវាស្ដាប់យើងដឹងហើយវាសើចងាប់ហ៎ញញុំអានឹងមកពីយើងវាអត់ដឹងទេណាបើថាវាដឹងថាយើងឆោតដល់ម្លឹងវាសោកយើងងាប់រហូតដល់អ្នកខ្លះស្រឡាញ់គ្នាសឹងងាប់កាលណាថ្ងៃខែខុសគ្នាអត់ឲ្យថ្ងៃមុនស្មើឃើញតាម social media នៅឥណ្ឌាស្រឡាញ់គ្នាពុកម្ដាយមិនឲ្យថ្ងៃខែខុសគ្នានោះមានតែចងកពីអ្នកទៅទៅឥឡូវមកពីថ្ងៃខែមិនត្រូវឬក៏ម៉ែឪមិនត្រូវណាឥឡូវគិតចាណាមើលញញុំណែប៉ិននាងហ្នឹងក៏វាខ្លីពេកដែរមែនទេជាវិធីសាស្ត្រដែលសម្រាប់ចិត្តខ្លីពេកឆោតអីទៀតមើលញញុំឆោតអីទៀតណាមើលថាអស់មកឆោតអីទៀតកាន់បើកហាងទៅមើលឡងយាយទៀតថ្ងៃណាល្អថ្ងៃណាមិនល្អទៀតញញុំធ្លាប់ជួបសម័យពលពតហ្នឹងមកសួរជួបហ៎ហើយថ្ងៃពលពតថ្ងៃណាល្អថ្ងៃណាក៏ហូបបបរនេះមិនមែនថ្ងៃផលិតមនុស្សទេគឺមនុស្សផលិតថ្ងៃប៉ុន្តែពិតវាដាច់ពីគ្នាទេប៉ុន្តែគាត់ថាបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យច្បាស់ច្បាស់ប៉ុន្តែអាត្មាឥឡូវអញ្ចឹងបានញាតញោមមុនសូត្រមុននេះជើងកាក៏សូត្រទៅនៅតែសូត្រអញ្ចឹងវាទឹះតលហើយប៉ុន្តែសូត្រយូរទៅជាអៀនទៅណាចាំមើលអាត្មាមានពេលអាត្មានឹងជីញវល់ថ្មីវល់បាំងស្គលមកវល់ទៅវល់សូត្រមុនមកវល់ទៅឲ្យញាតញោមយល់ថាអានឹងវាថៃឯធូរនឹងវាល្មិចតាមពុទ្ធសម័យពុទ្ធគ្មានដែលយកពាក្យណាដែលនិយាយស្ដាប់គ្នាមិនបានទៅប្រាប់គេទេឧទាហរណ៍ថារតនសោតឬក៏ករណីយមេតសោតហ្នឹងមិនមែនទៅនិយាយករណីយមេតកុសលនិយមតាំងសន្តិបទឲ្យស្ដាប់បានអញ្ចឹងទេគេនិយាយភាសាហ្នឹងកាលហ្នឹងបានគេយើងឥឡូវស្ដាប់អត់បានសាធុដែរបាទវាមិនអីទេថាវាជាប្រពៃណីយើងចុះអាត្មាក៏នៅតែសោតចឹងឯងប៉ិនអាត្មាឃើញលោកឥណ្ឌាមួយលោកម្យ៉ាងបើលោកសោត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 ចប់លោកបញ្យលសោតធ្លាប់លោកបញ្យលអាហ្នឹងមានន័យថាម៉េចហ្នឹងមានន័យថាម៉េចអាហ្នឹងនៅខាន់បើយើងសោតមកចប់សាធុអត់ដឹងអេលីងបានសោតប្រែក្រាន់បើបន្តិចអូដល់សម័យពីមុនលោកសោតប្រែថាធ្លាក់នរុអីណាទៀតនោះប្រកាន់ចឹងទៀតអ
អញ្ចឹងពាក្យដែលពពុទ្ធសំដែងទាំងអស់ជាគាថាក៏ដោយជាស្អីក៏ដោយសុទ្ធតែជាពាក្យដែលគេស្ដាប់បានអញ្ចឹងហើយបានគេស្ដាប់ហើយយល់ត្រូវនោះបើស្ដាប់អត់យល់ស្ដាប់អត់បានទៅជ្រះថ្លាមិនកើតមែនទេញាតិញោមមើលបីដកមើលឆ្លៀតមើលតិចតិចមើលនៅពេលគេស្ដាប់ហើយគេថាជ្រះថ្លាណាស់ព្រះអង្គត្រូវណាគេកែអ្វីដែលគេធ្វើខុសនឹងភ្លាមភ្លាមនឹងអអីថ្មលើករឿងឆោតបងមនុស្សស្អីទៀតហុងស៊ុយហុងស៊ុយដីដីកន្លែងនេះនៅសុកកន្លែងនេះនៅមិនសុកអាថ្មសុំបិណ្ឌបាតដីមិនសុកម្ដុំមើលមួយញាតិញោមណាមានដីប្រហែលមិនសុកមហាតាអីទេឲ្យអាថ្មទាំងអស់មកអាណាអត់សុកណាយើងអ្នកថាគឺមនុស្សនឹងអ្នកគិតទាំងអស់ហុងស៊ុយមិនហុងស៊ុយមនុស្សអ្នកគិតទាំងអស់ឃើញទេដីវាមានស្អីវាហើយគំនិតឲ្យតែគំនិតប្រកាន់ចឹងគឺគំនិតអត់អភិវឌ្ឍទេដូចនៅភ្នំពេញចឹងអស់អាដីកន្លែងអស់ហុងស៊ុយទៅឥឡូវភ្នំពេញរស់កន្លែងដីអត់ហុងស៊ុយអត់ឃើញបើនៅកន្លែងជនបទនៅកន្លែងដីនៅថោកគាត់នៅរើសតែហុងស៊ុយមិនហុងស៊ុយនឹងពួកគាត់នៅជ្រើសរើសបាននោះហើយដល់ដី1ម៉ែត្រការ៉េសិតតែរាប់ពាន់ហើយមកចំណិតបន្តិចបានមកញញុំថ្មគាត់នៅបញ្យល់ថាថ្ងៃខែមិនមែនជាអ្នកផលិតមនុស្សទេហើយដូចជាធម៌ដែលព្រះសម្មាសម្ពុទ្ធសំដែងកន្លែងថាសុណខខាត់តាំងសមង្គលក្នុងចយន្តោញញុំចូលចិត្តស្ដាប់ហ្នឹងឡើយហ្នឹងការអីវិញស្រុកថ្មការឲ្យគេនាំគ្នាទៅជួចយន្តោពីលោកប៉ុន្តែថាអ្នកទៅហ្នឹងទៅដូចគោអញ្ចឹងគ្មានយល់អីទេទៅដល់លោកចយន្តោពោធិយាមូលេសក្ខាហ្នឹងអឡោះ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 អីខ្លះទេការឲ្យទៅលោកកាត់ចំណងដៃឲ្យវល់វល់ដល់លោកទៀតនឹងស្អីកបោក្បាច់យូរយូរតែថ្មីមនុស្សមកប្រៀបមួយសัตว์ម៉ាននឹងស្មានថាខ្លាមដែលរវល់លោករឿងហ្នឹងទេគោក្បៃអីមែនទេកូនមកកភ្លុះជ្រូកអីនោះញញុំអីឆាប់ចាស់ឡើងអាត្មាជូនពងកាលឆ្នាំថ្មីឲ្យឆាប់ចាស់មានឃើញទេនឹងឲ្យចាស់ចិត្តចាស់គំនិតចាស់សធាចាស់បញ្ញាពពុតនៅតន់ពលឺនៅបើកភ្នែកឲ្យឃើញពលឺហ្នឹងអញ្ចឹងមិនអាត្មាបើសិនបើអាត្មាមានវិធីអីណាខ្លីឬក៏អាត្មាសរសេរឲ្យញុកមាត់ញាតញោមចេះគ្រប់គ្នាអាត្មាធ្វើហ៎ប៉ុន្តែវាគ្មានអីក្រៅពីការបញ្យលយល់ទេហ្នឹងហើយញាតញោមចេះចង់បានអីបន្តិចអីបើគេប្រឹងសងប់មិនបានមកចង់បានបន្តិចមកចេះជួបគឺវាកើតពីការស្ដាប់យើងមើលមើលគេរៀនតម្រុំតែចេះបានបណ្ឌិតមួយមួយគេត្រូវប្រើពេលវេលាមែនទេហ្នឹងហើយម្ដងបន្តិចម្ដងបន្តិចដល់ហើយស្ដាប់ធัวចឹងដែរព្យាយាមស្ដាប់ម្ដងបន្តិចម្ដងបន្តិចញាតិញោមព្យាយាមស្ដាប់ប៉ុន្តែគណៈប្រកលឹកថាធัวដែលញាតិញោមស្ដាប់ទៅកើតបញ្ញាគឺធัวដែលស្ដាប់ទៅឲ្យញាតិញោមគិតហេតុផលចេះអញ្ចឹងអញ្ចឹងចេះអាហ្នឹងបានកើតបញ្ញាបើគណៈនិទានរឿងចឹងណាអានសភុខ្លួនឯងក៏បានដែរហ្នឹងយល់ទេ
នឹងគឺការបញ្យលនឹងឯងអមើលមើលឆោតអីទៀតមិនថាអស់មើលឆោតអីនឹងមកគល់មានផ្អើលនឹងអីមើលពាក់ខ្សែចកេះម៉ាននេះមកនឹងអត់ទេណាបើពាក់កវលពាក់អញ្ចឹងមកអត់ថាទេអានឹងពាក់ឲ្យស្អាតអារឿងផ្សេងទេអត់ទេនឹងអអហូតដល់នៅអាមេរិកនឹងមានពិធីតអាយុអាត្មាអាត្មាទៅញាតិញោមប្រាប់អីគ្រូគ្រូនៅស្រុកខ្មែរទេតាមទូរស័ព្ទមិនរួយទេតបានមួយអាទិត្យអីបើថាតបាន6ខែឡើងប្រមាណគេឡើងតាមហ្នឹងអីកូននោះសាក់តប្រមាណខែសាក់មើលមានអីតប្រមាណខែដល់បានប្រមាណអាទិត្យស្លាប់ទៅស្មាតាហេទៅនៅដល់អាមេរិកឲ្យលោកឲ្យគ្រូសុខខ្មែរបោកតាមទូរស័ព្ទបានទៀតឃើញទេកន្លែងហ្នឹងអន់ជាងចលេតណាញាតិញោមញាតិញោមនៅពេលដែលញាតិញោមយល់ប៉ុន្តែអ្នកស្ដាប់ដវងដវងខឹងអាត្មាឲ្យប៉ុន្តែពេលញាតិញោមយល់បានណាត់អាត្មាថាអាត្មាខំនិយាយណាកាលអាត្មានិយាយដបងញាតិញោមវាលោកតាចាស់ចាស់ជេរអាត្មាសម្បើមជុំលោកនេះមកបំបត្តិប្រពៃណីជុំលោកនេះមកបំបត្តិនេះញាតិញោមប្រពៃណីគេបង្កើតធ្វើអីឥឡូវអាត្មាសួរប្រពៃណីក៏បង្កើតដើម្បីឲ្យមនុស្សរស់នៅជាសុខដែរណាប្រពៃណីខ្លះបើបំផ្លាញមនុស្សលះចោលទៅឧទាហរណ៍ប្រពៃណីរបស់ពួកពួកភ្នងនៅរតនគិរីមណ្ឌលគិរីឥឡូវហ្នឹងបើឥឡូវកលះបានខ្លះហើយកាលពីមុនគេមិនតន់សម្បទានដីឲ្យបងប្អូនវៀតណាមនោះនៅជនជាតិភាគតិចភ្នងអីនោះឲ្យតែមានមនុស្សស្លាប់ម្នាក់ទ្រព្យសម្បត្តិទាំងប្រមាណលើផ្ទះនឹងគឺត្រូវដាក់ទុកនៅនឹងទាំងអស់ដុតផ្ទះចោលគេដុតឲ្យអ្នកស្លាប់នឹងហើយចិញ្ចតែខ្លួនទៅរើសកណិតកណាត់ឈើធ្វើជំរកនៅមួយកន្លែងទៀតអត់នៅកន្លែងហ្នឹងឯងនឹងជាជំនឿជាទម្លាប់របស់គេអញ្ចឹងរីចម្រើននេះអញ្ចឹងរស់100ឆ្នាំទៀតក៏វាមិនរីចម្រើនដល់រោគបានមកដុតចោលរោគបានមកដុតចោលហើយដល់តែពេលគេសម្បទានដីអស់ហើយមូលែងបានអាហ្នឹងគេកំណត់ហើយឥឡូវលែងមូហ่ะប៉ុន្តែរបស់ដែលអ្នកស្លាប់នឹងប្រើប្រមាណទូរស័ព្ទក៏ដោយម៉ូតូក៏ដោយស្អីក៏ដោយកប់ទៅមួយអ្នកមុនទាំងអស់អាម៉េចទម្លាប់អញ្ចឹងម៉េចញាតិញោមគួរញាតិញោមដែលយល់ប៉ុណ្ណឹងញាតិញោមគួរឯងគួរឯងគួរទុកឯងហ្នឹងហើយអញ្ចឹងมันចិនគេដុតដែរបើដកខ្លែងខ្លាយណាខ្លែងខ្លាយយកលុយមែនទេទៅទិញលុយខ្លែងខ្លាយហើយទៅទិញអាផ្ទះខ្លែងខ្លាយដុតទៀតនៅតែឆោតដូចគ្នាគ្រាន់ថាឆោតរបៀបឆ្លាតបន្តិចបើប្រៀបជាមួយពួកភ្នងនោះដុតផ្ទះមែនទេតែពួកចិនគេដុតបឆោតខ្មោចបើ
ហ្នឹងហើយហើយយើងមើលกระดาษប្រាក់មើលគឺតថាអ្នកខ្លែងបន្លំกระดาษប្រាក់ត្រូវដន់ទៀតទោសតាមច្បាប់ហើយយើងឲ្យទៅចាយលុយខ្លែងខ្លាយនិយាយទៅបិឆោតអើយឆោតបើធ្វើអីធ្វើទៅអាត្មាមិនថាអីទេអូជឿអញ្ចឹងដែរបើនិយាយឲ្យយល់ប៉ិនមានចិនខ្លះយល់ច្បាស់ច្បាស់ណាឥឡូវនៅភ្នំពេញជួយផ្សាយធរអាត្មាសំដែងនឹងច្រើនណាឥឡូវហើយសឹកចិនមកចិនសុទ្ធទៅមកចិនខ្លះនិយាយខ្វែមិននឹងច្បាស់ផងគាត់ច្បាស់គាត់មកក្បាលជ្រូកក្បាលមន់ឯងលេខ40ទៅឥឡូវនឹងមកពីគាត់យល់មិនមែនមកបខំទេយល់ទេនឹងហ่าស្អីទៀតមកនិយាយច្រើនតិចចាំសរុបស្អីទៀតសែនក្បាលជ្រូកឯងសែនក្បាលជ្រូកនោះក៏សែនបឆោតដែរមិនមែនដាក់ក្បាលទាំងដុលចោលនៅនឹងណាដល់ទីម្ភើគេកាត់ចុងច្រមុះបន្តិចកាត់ចុងជើងបន្តិចកាត់ចុងមុខបន្តិចដាក់នឹងទៅគេយកអាខ្លួនទៅស៊ីខ្លួនគេនឹងស្អីដែរអាត្មាឥឡូវអាត្មានិយាយជាធម៌វិញណាថារបស់ដែលវាមានបច្ច័យតតែងប៉ុណ្ណោះដែលវាចេះរង្កិលតែរបស់ណាដែលមិនមានបច្ច័យតតែងអត់ចេះរង្កិលទេតែហើយយើងនាំគ្នានិយាយថាពេលវេលាកន្លងទៅមុខពេលវេលាដើរទៅមុខថាមិនមែនពេលវេលាដើរទេសត្វលោកដើរធម្មជាតិដែលការរលត់នេះអ្នកដើរចន្ទគៀពុទ្ធពហមដែលចាក់ដាល់ចោលពិភពលោកនេះទេញាតិញោមកើតថ្ងៃអីម៉ាថ្ងៃច័ន្ទកាលថ្ងៃកើតច័ន្ទនោះមុខម៉េចប៉ិនឥឡូវសួរថ្ងៃច័ន្ទកាលពី40ឆ្នាំមុនមុខម៉េចមានមុខអញ្ចឹងទេមានមុខអញ្ចឹងទេខ្យូតហ្មងណាឥឡូវថ្ងៃច័ន្ទឥឡូវនេះមុខម៉េចឥឡូវពេលវេលាទៅមុខឬក៏សត្វលោកទៅមុខសត្វលោកតើទៅមុខពេលវេលាมันបានដើរទេអញ្ចឹងបើរបស់มันមានការរំកិលរបស់នឹងมันនាំសុខទុក្ខទេរបស់ដែលរំកិលទេដែលអាចផលិតផលបានយល់ហ្នឹងហ่ะអញ្ចឹងពេលវេលាអត់ទេថ្ងៃខែនឹងអត់មានអីសោះតែមកបើសិនជាថ្ងៃជាអ្នកផលិតឲ្យមនុស្សទៅជាយ៉ាងនេះយ៉ាងនោះអ្នកកើតតំណាល់ប្រពុតបានជាប្រពុតអស់ហើយមែនអត់ខ្វះអីអ្នកកើតតំណាល់ព្រះអង្គអីព្រះអង្គសំដែងសនៈខតាំងសម្យ៉ងកលៀងសុភាតាំងនេះថ្ងៃណាក៏ដោយឃើញទេពេលណាក៏ដោយឲ្យតែសត្វលោកធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះហើយជាថ្ងៃល្អឧទាហរណ៍ថ្ងៃនេះញាតិញោមតាំងចិត្តដោយល្អអង្គុយស្ដាប់ធម៌អញ្ចឹងក្នុងចិត្តហ្នឹងមិនដែររៀងស្រស់ស្រាយទេល្អទេជាបើសិនទៅវិញទៅបចោគេអីចឹងទៅណាថ្ងៃហ្នឹងដដែលហ្នឹងល្អអត់អត់ទេហើយយើងជាបន្ទោសថ្ងៃហ្នឹងសួយដល់ថាមិនមែនថ្ងៃហ្នឹងសួយដល់ទេគឺអាចិតសួយរបស់យើងហ្នឹងវាផលិតអំពើកម្មហ្នឹងមែនអត់ឥឡូវយើងទៅមើល calendar មើលគេសិតអីរាត្រីថ្ងៃអះរាត្រីលោកអ្នកកើតឆ្នាំអាសញ្ញរាសីថ្ងៃនេះឡើងត្រដែតប៉ុន្តែអ្នកឆ្នាំអាសញ្ញខ្លាំងឡើងត្រដាប់ចិត្តថាមក
មនុស្សឆ្នាំម្សាញ់ដឹងប្រមាណលានអ្នកហើយមកថាថ្ងៃនេះឡើងត្រដែតហើយអ្នកខ្លះយ៉ាងត្រដាបអ្នកខ្លះកំពុងជាប់គុកអ្នកខ្លះកំពុងផ្ទឹកផ្ទឹកនៅពេទ្យអ្នកខ្លះកំពុងដាច់ខ្យល់ហើយចេះថាឡើងត្រដែតថាវាមិនត្រូវទេញញុំសំបីតែពោជ័យក៏ដោយកាលពពុទ្ធត្រាស់ដំបូងព្រះអង្គហាមពិខុមិនអោយឲ្យពោទេព្រោះអីខ្លាចមនុស្សផ្លិចបំពេញសេចក្តីល្អអូឲ្យសុខឲ្យចម្រើនឲ្យសុខចម្រើនវាផ្លិចធ្វើហេតុដែលនាំឲ្យសុខចម្រើននឹងទៅអាងទៅលោកគ្រូធំឲ្យពោរហើយសុខហើយនឹងមានរឿងកំ្លែងមួយនៅកំពង់សោមទៅរលោកគ្រូស្រោចទឹកឲ្យកូនហើយលោកថាអូប៉ានេះជោគជ័យសេរីសួស្តីហើយញោមមានអីប៉ុន្មានថ្ងៃក្រោយទៅរលោកសុំលុយវិញលោកតាឯងថាកូនខ្ញុំស្រោចទឹកទៅសុខចម្រើនហើយចុះវាល្មិចចុះព្រោះតែលោកតាឯងនឹងឯងវាល្មិចថាកូនខ្ញុំស្លាប់ហើយល្មិចបាត់ស្លាប់ហើយជិះម៉ូតូហើយជិះលឿនឲ្យយឺតថាលឿនណាហើយកងតួប្រហែលទៅញោមតែមិនដឹងគេថាលឿនអូអាត្មាភ្លេចប្រាប់ញោមបារមីរបស់អាត្មានឹងជួយបានត្រឹមកងតួហាលអានឹងលោកកណ្ដោះស្រ័យទៅណាអញ្ចឹងតដែលទៅស្រោចទៅស្អីរឿងកណ្ដកផ្លែងលេងប៉ុន្តែយើងគិតមើលត្រូវអត់មុនដល់ពូកែញាតញោមអាត្មាឲ្យចង់រៀនណាមុននឹងមុនពពុតណាពពុតឲ្យណាមុននឹងព្រះអង្គថាជាមុនមានឧបការៈជាមុនស័ក្តិសិទ្ធមនុស្សប្រើច្រើនកាលណាបានផលកាលនឹងមុននឹងតែពីរម៉ាត់ទេតែពីរឃ្លាទេងាយចាំជាទីបំផុតទី1គឺសតិទី2សម្បជញ្ញៈរាល់ពេលធ្វើរាល់ពេលនិយាយអ្នកត្រូវមានសេចក្តីដឹងខ្លួនជានិច្ចថាតើអ្នកកំពុងធ្វើអ្វីឲ្យនៅជាមួយខ្លួនឯងជានិច្ចបកែទេបកែទេបកែណាកំពុងបើកឡានត្រូវដឹងថាកំពុងតែបើកឡានកុំនិយាយទូរស័ព្ទត្រូវមើលភ្លើងត្រូវមើលអីនេះណាមុនដែលបកែហ្នឹងគឺបកែអញ្ចឹងគឺចូលមកក្នុងជីវិតយើងអ្វីចិត្តយើងឲ្យភ្ញាក់ឡើងឲ្យយើងដឹងថាយើងកំពុងតែធ្វើអីធ្វើអីហើយចុះបើយើងអត់យកមកដាក់ក្នុងចិត្តនឹងទុកទៅមាត់លោកលោកសូត្រពវៈទុសពប្រមាំងកលាំងសាធុទៅដល់ថាអាត្មាមិនប្រឆាំងទេធ្វើអីធ្វើទៅបើគាត់ថាឲ្យខ្លាយជាមុនស័ក្តិសិទ្ធគឺត្រូវចូលមកក្នុងចិត្តរបស់យើងដូចថ្នាំអញ្ចឹងទល់តែលេបចូលទៅក្នុងខ្លួនឆ្នាំនោះពូកែយ៉ាងណាក៏ដោយទល់តែលេបចូលទៅក្នុងខ្លួនទៅវាដំណើរការទៅតាមប្រព័ន្ធរាងកាយកំចាត់មេរោគឲ្យយើងបានយ៉ាងណាមិញធូរដូចគ្នាកំពីបីដកពេញទូលោកសូតមួយថ្ងៃវោះល្ងាចបើវាអត់ជ្រាបចូលក្នុងចិត្តជ្រាបនឹងមានន័យថាយល់បើវាអត់យល់ចូលក្នុងចិត្តឲ្យយកទៅប្រតិបត្តិទេ useless it's nothing មិនត្រឹមតែ useless ទេវាខូចប្រយោជន៍ទៀតផងព្រោះចំណាយពេលអត់ប្រយោជន៍អត់យល់ញញុំទេឡើងអ្នកនិយាយគ្នាក្រៅទៅបាត់អស់
អានឹងជាថាបនដូចម៉ែបញ្យល់អញ្ចឹងបនគឺជាសេចក្តីល្អផ្លូវចិត្តស្ដាប់ទៅស្ដាប់យូរបន្តិចហ្នឹងកើតចិត្តធុញលោកសូយូរដល់ហាឧទាហរណ៍កើតអញ្ចឹងអានឹងចិត្តអីមិនឃើញបដិខៈឋានៈទេហោមួយទៀតសូសូទៅយល់ថាអូមុននឹងប៉កែណាអញរស់ស៊ីមានបានប៉ុណ្ណឹងអានឹងវិឆាតិធៈបដោយស្អីមិនអានឹងស្អីមានកុសលអីណាប៉ុន្តែវាកាន់តែយើងតាំងចិត្តស្ដាប់ថានឹងជាពុទ្ធវចនៈគោរពនឹកគុណព្រះអង្គទៅដោយសេចក្តីជ្រះថ្លាប៉ុណ្្នឹងទៅបានណាតែបើថាចង់បានអីពេលហ្នឹងខុសហើយវាខុសការពិតពីព្រោះធម៌ហ្នឹងវាទាល់តែយល់យកមកធ្វើព្រោះដំដាប់គេនេះបរិយត្តិបដិបត្តិបដិវេធៈសិក្សាយល់យកទៅប្រតិបត្តិប្រតិបត្តិបានមកកើតផលឃើញទេនៅក្នុងហ្នឹងហើយបើយើងឲ្យលោកសូត្រឲ្យត្មងមិនឃើញដើរបច្ច្រាស់ព្រះអង្គទេឃើញបច្ច្រាស់អត់បច្ច្រាស់អត់អូញោមខ្លះបើតាមបានអាត្មាសូត្រមុននៅកូនគាត់ពេលការក៏ថាអូណាថាអាត្មាមានអីសូត្រឲ្យអាត្មាសូត្រឲ្យសុខចិត្តបានតែថាឲ្យបានឲ្យស្អីអត់បានទេមានរបៀបនៅក្នុងហ្នឹងឯងហ្នឹងរបៀបស្អីទេឥឡូវកុំថាឡើយត្រឹមមនុស្សសាមញ្ញឲ្យពួកញោមទៅមើលប្រវត្តិចលីកស្នាចលីកស្នាបុតប្រវេសន្តោសន្និមានបនណាប៉ុន្តែស្ដាច់ពីដើមគេយកតែបងប្អូនឯងហ្នឹងធំបន្តិចពេញកន្លោះកំមុំគេឲ្យនៅបែកគ្នាដោយដើម្បីឲ្យវាផ្លិចគ្នាទៅធំបន្តិចឃើញគ្នាស្អាតទៅអាចឆ្លាញ់គ្នាបានដល់តែពេលកាណាតាមប្រវត្តិស្ដាច់ចាតំហារិជ្ជការក៏មកប្រអិនក៏មកមែនទេណាព្រំក៏មកឲ្យពួរសពសាទៅកាប៉ុន្តែពីរអ្នកហ្នឹងរួមមួយគ្នាអត់បានណាថ្ងៃក្រោយជលីមានស្រីវាយធ្វើបាបកស្នាកស្នារហូតដល់ប្រាថ្នាថាកើតជាតិណាណាកុំឲ្យជួបម្ចាស់បងនឹងទៀតបែកគ្នាអត់នៅមួយគ្នាបាននឹងផងឥឡូវស្អីទេវតាឲ្យពោផ្ទាល់ឯនោះថាសុខទុក្ខយើងជាអ្នកផលិតដំណើររបស់យើងនៅក្នុងដៃរបស់យើងញាតិញោមអើបើសិនតែមានអីប៉កែមែនអាត្មាយកបងប្អូនមកអូទៅនេះអស់នេះគិតតែបន្តិចប៉ុណ្្នឹងទៅបានណាមិនបាច់មកធូលលហិមលហាមអញ្ចឹងទេឲ្យគាត់មករៀនសូត្រអីនៅនៅមិននៅឲ្យទៅវិញអញ្ចឹងណាបើសិនតែមានមុនបន្ទន់ចិត្តវិញទៅសូត្រដាក់វិធាននៅផ្ទឹកបណ្ដាញបន្តិចទៅទៅសូត្រដាក់អ្នកសំភារនឹងបន្តិចទៅមិនមែនធ្លាក់រឿងមកអូស្ត្រាលី2ដងអាត្មាធ្លាក់2ដងណាណាគិតបន្តិចមើលអាត្មាមានមុនស្អីអាត្មាបើសិនជាចេះសូត្របទន់ចិត្តគេមែននោះមិនបាច់ធ្លាក់ទេនិយាយត្រង់អស់ពីបេះថ្នោតឯនេះញាតិញោមគាត់ទៅជួបនឹងអាត្មាដែលនិយាយរឿងប្រាប់ឯងរឿងញោមម្នាក់គាត់ទៅសុំអីបន្តិចនោះហ្នឹងហើយញាតិញោមខ្លះបានតស្ដាប់បាននិយាយមកទៀតហ្នឹងហើយគាត់ទៅពីម្ពិញហើយជិះឡានសិតអាទៅនើបនឹងហើយអីទៅដល់គាត់ឲ្យអាត្មានឹងធ្វើអីឲ្យគាត់បន្តិចដើម្បីឲ្យស្រោចទឹកអីឬក៏ឲ្យស្អីបន្តិចដំបងឡើយអាត្មាថាមិនគុំមិនទៅលោកគ្រូប៉កែមករកអាត្មាទេលឺតែគុណប៉កែលោកល្បីឈ្មោះយូរហើយអូល្បីចឹងតិចដល់ពេលឥតលើគ្រឿងមកគាត់ថាគាត់នឹងវាចេះតា
វាមិនសុកដោយសារអ្នកចិត្តខាងណាចេះតែស្អប់គាត់អីអីចឹងឯងអាត្មាសួរថាមានញោមស្អប់តែគេស្អប់ញោមដែរប៉ែម៉ាអ្នកគាត់ថាមិនតិចជាង10អ្នកបានអាត្មាថាហេតិចម៉េចតិចម៉េចហើយបានអាត្មាសួរគាត់ញោមដឹងតែគេស្អប់អាត្មាម៉ាអ្នកទេហាដូចគុនមានគេស្អប់ដែរញោមញោមឯងគេស្អប់តាជុំវិញផ្ទះណាអាត្មាស្អប់មកពិភពលោកខ្មែរនៅដល់ណានិយាយដល់អាត្មាដល់ហ្នឹងមែនអត់មែនជួនលោកកធោសរសើរឲ្យនិន្ទាវានៅក្បែរតែគ្នាតើមែនអត់នៅពេលលើពាក្យសរសើរត្រូវត្រៀមឲ្យទៅថាពាក្យបង្អាប់វាមាននៅចិត្តហ្នឹងឯងល្អហើយវាតោះតែចេះវានៅតែចឹងលោកហ្នឹងល្អដែរតោះតែនិយាយរឿងប្រពន្ធអញ្ចឹងណាថាវាមិនន້ອງឯងវាហើយតោះតែចេះតោះតែចេះថាវាគ្មានឥតខ្ចោះទេតែអញ្ចឹងបានថ្មឆ្លំនិយាយពាក្យលេងថាដូចរោប្រពន្ធបើថារោប្រពន្ធដែលល្អឥតខ្ចោះតើនៅកន្លោះមួយជីវិតវាគ្មានពីណាឥតខ្ចោះនោះទេមែនអត់ហ្នឹងហើយឯដល់ពេលអញ្ចឹងទៅខ្មាញ់និយាយច្រើនមកអាត្មាខណៈនិយាយប្រាប់កលឿនគាត់តិចថាបើសិនញោមអង្គុយស្ដាប់អាត្មាបានខ្លះពេលអាត្មានិយាយចប់ញោមនៅចង់ស្រោចទឹកទៀតចាំសម្រាប់ចិត្តមកទៀតអាអង្គុយបញ្យលប្រហែលជាង20នាទីកុំឲ្យអាត្មាភ្លេចបាត់ឲ្យរឿងហ្នឹងដោយសារមិនបានយកចិត្តទុកដាក់អីដល់ថ្ងៃក្រោយទៅដល់ពេលចប់រឿងហ្នឹងទៅគាត់សុំឌីសយកទៅស្ដាប់ប្រហែលជាប្រហែលខែក្រោយគាត់ធ្វើដំណើរទៅបាត់ដំបងគាត់យកស្អីទៅប្រគេនអីចឹងទៅគាត់សុំឌីសអីថែមទៀតបានអាត្មានឹកឃើញអាត្មាបញ្ចូលពាក្យថាបើសិនជាអាត្មាមានលក្ខណៈពិសេសសូត្រឲ្យញោមបានទីមួយអាត្មាត្រូវយកខ្លួនឯងអាត្មាត្រូវបញ្ចូលសារលិកានិនថោងឲ្យខ្លួនឯងថានិយាយមិនខ្មិចកុំឲ្យគេខឹង It's impossible មែនទេมันអាចទេបើយើងចង់និយាយឲ្យមនុស្សធ្វើល្អដែលគប់ចិត្តនៅអាក្រក់ហើយ cannot យើងចង់ឲ្យនិយាយឲ្យមនុស្សកុំឲ្យផឹកស្រាដែលទៅពេញចិត្តអ្នកប្រមាថហើយយើងចង់និយាយថាកុំឲ្យមនុស្សធ្វើចោរដែលទៅពេញចិត្តចោរហើយហេ no ពាក្យមួយម៉ាត់ណាកុំថាពាក្យណាក៏ដោយពាក្យប្រពន្ធក៏ដោយពាក្យនិយាយមួយម៉ាត់มันអាចមនុស្សមកពិភពលោកគ្រប់គ្រងទាំងអស់ទេ no អញ្ចឹងបានពពុតព្រះអង្គមិននិយាយផ្គប់ចិត្តទេព្រះអង្គនិយាយតែការពិតនិយាយតែការពិតទេអីអាត្មាថាទៀតថាបើសិនជាអាត្មាអាចធ្វើអីបន្តិចស្រោចទឹកអីបានអីបន្តិចអាត្មាប្រមូលយកញាតិអាត្មាមកស្រោចឲ្យខ្លាយជាសិទ្ធិអស់ហើយណោនំពងធ្វើស្រែខាតទៅអូនមកឆ្នាំមួយឆ្នាំមែនអត់ញញឹមចាស់ណាមើលថាការពិតណាការពិតវាអញ្ចឹងណាអីអាត្មាដឹងហើយអាត្មាក៏សុំកម្មាទោសពីលោកតាលោកតាដែរព្រោះលោករស់នៅទាំងរឿងហ្នឹងនិយាយទៅវាដាច់អាជីពលោកប៉ិនអាត្មាសរសើរលោកមួយអង្គនៅភ្នំពេញនៅវត្តមហាមន្ត្រីលោកអ្នកស្រោចទឹកទៅស្ដាប់អាត្មាបានប្រមាណក្រេលោកយល់ហ្មងអញ្ចឹងមនុស្សខ្លះទោះបីធ្វើខុសមិនបញ្ហាកុំហុសមិនបញ្ហាប៉ុន្តែបញ្ហាត្រង់តែមនុស្សដឹងខុសហើយអត់កែអានឹងទៅបញ្ហាយល់ទេគេមិនខ្លាចមនុស្សធ្វើខុសទេ
no one perfect កំហុសមិនបញ្ហានេះកំហុសរហូតដល់អង្គុលីមៀលទៀតដែលយើងធ្លាប់ដឹងហើយណាប៉ុន្តែដែលបញ្ហាគឺមនុស្សមិនចេះញាក់ខ្លួនអានឹងទៅបញ្ហានៅពេលដែលភ្ញាក់ខ្លួន never late ឲ្យតែយើងដឹងថានឹងខុសមែនហើយមានបំណងកែដោយសុទ្ធចិត្តមែនណាប៉ុន្តែតែដឹងខុសហើយមិនកែមនុស្សនឹងធ្វើបាបបន្ថែមហើយហេតុអីគឺដើម្បីការពារអំពើរបស់ខ្លួនឯងអញ្ចឹងបានគេនិយាយពាក្យថាបើអ្នកហ៊ានកុហកម្ដងអ្នកនឹងហ៊ានកុហក100ដងព្រោះអីកុហកម្ដងដល់គេសួរទៀតទៅកុហកទៀតដើម្បីការពារថាមិននឹងដូចពិតចឹងយល់ទេហ្នឹងនិយាយរឿងអីមិញហ្នឹងសុំតិចហ្នឹងហើយសុំតិចអាត្មាថាបើសិនជាអាត្មាថាអាចឲ្យអីបន្តិចបានញោមមិនមែនជាអ្នកបានពួរនឹងមុនទេបងប្អូនមកមកឲ្យមុនណាហ្នឹងហើយនៅធ្វើស្រែនៅខេត្តតាកែវជុំកាលលក់ដាច់ជុំកាលលក់មិនដាច់ជុំកាលសងតែអាថ្លៃជីគេមិនរួចតែមិនអ្នកខ្លះគេឃើញអាត្មាល្បីស្មើបងប្អូនមកមានមានស្អីមានសម្បត្តិលោកនោះបងប្អូនអររៀនស៊ីតាមធម្មតារបស់គាត់ណាអាត្មាមានយកលុយណាទៅឲ្យគាត់គាត់រស់ស៊ីរបស់គាត់ហ្នឹងមានប្អូនអាត្មាមកគ្រួសារក៏ទៅថៃគេដែរបងនៅស្រុកស្រែធ្វើការទាំងឈឺទាំងអីអាត្មាមានដែរអីបានឲ្យគាត់ប៉ណ្ណគេមើលមកអាត្មាមិនដឹងមានប្រពន្ធណាទេអាត្មាមានអាត្មាទ្រាំនឹងអ្នកដែលអាត្មាត្រូវជួយនឹងវាច្រើនមួយខែនេះដឹងអស់ប្រហែល1000នៅខែនេះប៉ុន្តែអ្នកដែលអាត្មាជួយសិនមិនមែនបងប្អូនអាត្មាទាំងអស់មេបងប្អូនហ្នឹងពួកអាត្មាដាក់ខ្លួនឯងជាមនុស្សសាធារណៈហ្នឹងអត់ទៅមានប្រពន្ធត្រូវជួយមកហ្នឹងទៅប្រពន្ធទៀតហ្នឹងឯណាប៉ុន្តែលុយពាន់ពាន់ហ្នឹងក៏មានបានមកវិញដែរបានមកវិទេសនាអីជួនកាលញាតញោមវណ្ណាវិច័យបួនហ្នឹងប៉ុណ្ណឹងអញ្ចឹងចឹងបានថាបើសិនជាអាត្មាមានអីពូកែមែនអាសូតឲ្យអ្នកក្រនៅស្រុកខ្មែរយើងមានអស់ហើយញាតិញោមគ្រូពូកែសូតនៅស្រុកខ្មែរច្រើនណាស់មិនក៏វាមិនមានដល់អាមេរិកទៅបើមុននឹងស័ក្តិសិទ្ធិមែនខ្មែរមិនលហាមអញ្ចឹងទេស្អប់និយាយស្ដាប់គ្នាស្រោចមែនពេនតើបងតែអត់មានអីដែរដល់មានសិតខេនដូរអីដែរអញ្ចឹងណាណាទៀតណាមានកង់រហូតដល់មានឡានជិះដល់ស្ទះចរាចរណ៍ហ្នឹងហើយអញ្ចឹងមានតែអ្នកមានហ្នឹងឯងមានហ្នឹងណាមានមកថាមិនមានណាហើយដល់ស្រោចទឹកយូរយូរទៅមានតែអ្នកស្រោចអ្នកត្រូវគេស្រោចអត់ព្រោះមានសោះត្រូវហើយល្អរបស់គេដែរហ្នឹងគេជួយបញ្ចុះកណាហ្នឹងហើយបាទអញ្ចឹងយើងពិចារណាមើលអញ្ចឹងទៅហើយនេះស្រោចទឹកឥឡូវនៅស្រុកខ្មែរយើងមានតាមតណែងទេណាបើចង់បានឋានៈមេធំ
ចង់បានមេវត្តតម្លៃប៉ុណ្ណេះដៃស្ដាំតម្លៃប៉ុណ្ណេះដៃឆ្វេងតម្លៃប៉ុណ្ណេះមានអញ្ចឹងទៀតហ្នឹងស្មានឃើញថាវាទុំមានតែអ្នកស្រោចឲ្យគេហ្នឹងទៅវត្តខ្លះស្រោចអីខោកក្បាលផ្ទិលទៀតផងអានឹងអានឹងដូចថាល្ងងណាដាក់លោធ្លាប់មានប្រវត្តិកន្លែងខ្លះយកស្បែកជើងវាយក្បាលទៀតផងអង្វៃឲ្យខ្មោចចេញអានឹងបើកាត់ស្មាអ្នកបញ្ចូលសលេងអើយល្ងងល្ងងណាយកលុយមកឲ្យអញទៅល្ងងណាវាយក្បាលអញ្ចឹងមិនសមឃើញលោកដូចថៃមួយឯអំបោះធំហ្នឹងអីតាតាយាយយាយអាត្មាធ្លាប់ share ហ្នឹងប្រប្រភុជឯគេដាក់ភ្លេងតាថាងងប់អញហើយចឹងបានអាត្មាថាយើងធัวនៅមានយើងនៅប៉ុណ្ណឹងណាចឹងបានសំណួរដែលគេសួរអាត្មាអាត្មាមិនតាន់បានស្ដាប់ឮផ្ទាល់តិចទេថានាយករដ្ឋមន្ត្រីថាបើគាត់ជាប់ឆ្នោតគាត់បដូរពុទ្ធសាសនាឈប់ដាក់ជាសាសនារបស់រដ្ឋហើយនឹងដាក់ថាសាសនាទាំងអស់នឹងត្រូវបានការពារដោយរដ្ឋវិញប៉ុន្តែអាត្មាឮតាមលោកប្រាប់មកទេតាន់បានស្ដាប់ឮផ្ទាល់តិចប៉ិនលោកឲ្យអាត្មាដោះស្រាយអាត្មាថាអាត្មាដូចអត់មានអីត្រូវដោះស្រាយផងពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាមិនទៀមទាអីទេពុទ្ធសាសនាគ្មានទុក្ខទេសត្វលោកទេដែលមានទុក្ខបើអ្នកស្រូបទាញប្រយោជន៍អំពីពុទ្ធសាសនាមិនបានអ្នកបោះបង់វាជាអភពរបស់អ្នកទេព្រះសម្មាសម្ពុទ្ធសម្ដែងហើយថាស្រះទឹកមានអ្នកនៅហាលក្ដៅអ្នកមិនចុះទៅផឹកទឹកអ្នកមិនចុះទៅងូតទឹកអ្នកនៅតែក្ដៅមិនមែនជាទោសរបស់ស្រះទេវាជាទោសរបស់អ្នកផ្លូវត្រូវមានអ្នកចង្អុលបង្ហាញផ្លូវត្រូវមានតែអ្នកនៅតែវង្វេងមិនព្រមដើរតាមផ្លូវមិនមែនជាទោសរបស់ផ្លូវទេតែជាទោសរបស់អ្នកយើងថាបាត់ផ្លូវអង់គ្លេសក៏ថាអី lost lose the way ណាហ្នឹងថាបាត់ផ្លូវតាមពិតផ្លូវមានបាត់អីយើងបាត់ពីផ្លូវផ្លូវវានៅតែផ្លូវតាមែនអត់អរិយមគ្គអង្គ8ប្រការនិយាយពីផ្លូវត្រូវនៅដដែលតែយើងចេតនាំគ្នាដើរខុសផ្លូវអញ្ចឹងតាអញ្ចឹងមានអ្នកខ្លះឈូឆោអូព្រួយលើតាគេចង់ដោថ្មថាដោមុនបោះឆ្នោតត្មងទៅក៏បានដែរថ្មគ្មានទៅទៀមទីអីទេថ្មទៀមទីឲ្យតែមនុស្សយល់ទេតែបើមនុស្សកាន់អត់យល់ដូរអីដូរទៅអាត្មាដូរទៅទឹកថែរបស់មនុស្សឯងយល់ទេយល់ទេយល់ទេបាច់ភ័យឯងញញោមបាច់ភ័យ
បាច់ភ័យទៅអូគេដោពុទ្ធសាសនាណាបាច់ភ័យទេអាត្មាអត់មានភ័យអីទេអាត្មាភ័យតែយើងធ្វើខុសធัวនាំមិនព្រមបើកធัวនឹងឡើងមិនព្រមធ្វើឲ្យជីវិតមានពុនលឺនៅតែដើរក្នុងភាពងងឹតហ្នឹងឯងតែអាត្មាព្រួយបើកាលណាយើងយកធัวមកប្រតិបត្តិក្នុងសង្គមហើយវាបានប្រយោជន៍ដល់សង្គមហើយអ្នកដែលបោះបង់ពុទ្ធសាសនាចោលមានតែមនុស្សឆោតតែបើរូបភាពពុទ្ធសាសនាមិនបានផ្ដល់ដល់សង្គមមិនបានផ្ដល់អ្វីប្រយោជន៍អ្វីដល់សង្គមទេគេបោះបង់គ្មានអ្វីចម្លែកទេមានអ្វីចម្លែកទេហើយអាត្មាក៏មិនមែនថាគ្រប់ត្រួតទេប៉ុន្តែបើគេចង់មិនហើយនឹងធ្វើមិនមាននឹងចង់ Don't worry be happy right everything comesJust let it be sometimes. ថ្ងៃវាត្រូវលិចទៅហើយមិនដឹងទៅតោងថ្ងៃមិនហ្នឹងមែនទេអាវាជារឿងរបស់យើងទាំងអស់គ្នាជារបស់រដ្ឋជារបស់ទាំងអស់គ្នាវាគិតថាចង់ដូរអើនឹងបោះគេដែរគេមិនទុក That's okay. មែនទេមែនទេដូចមកថាអ្វីដែលអាត្មាខ្វល់មិនខ្វល់រឿងរូបភាពខាងក្រៅទេគឺការយល់របស់មនុស្សកាលណាមនុស្សយល់ហើយទុកអីណែឯងដាក់ថាម៉េចក៏ដោយដាក់តាមម៉េចក៏ដោយឲ្យតែនៅទុកសិតឲ្យយើងគោរពឧទាហរណ៍ដូចជានៅអូស្ត្រាលីនៅអាមេរិកកាំងអញ្ចឹងគេបើកឱកាសឲ្យសាសនាគ្រប់សាសនាដូចយើងអញ្ចឹងក៏យើងអរគុណគេដែរដែលគេអនុញ្ញាតឲ្យយើងមានសាសនានៅទីនេះមិនចឹងប៉ិនសំខាន់វិធីសាស្ត្រដែលយើងធ្វើយើងគ្រាន់តែបានឈ្មោះហ្នឹងយើងដាក់ពុទ្ធសាសនាជាសាសនារបស់រដ្ឋយើងគ្រាន់តែបានឈ្មោះហ្នឹងតើមើលអ្នកធ្វើការរដ្ឋមានយល់សាសនាណាមែនអត់នៅប្រទេសផ្សេងផ្សេងនៅភូមានៅលង្កាគេមិនបានដាក់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋហ្នឹងថៃអីហ្នឹងប៉ុន្តែរបៀបដែលគេគោរពគ្រាន់បើជាងយើងប្រើឈ្មោះហ្នឹងផងមន្ត្រីរាជការនៅថៃមួយណាដែលមិនចេះសុភាសលោកមែនអត់ឡប់ទៅថៃអត់ណារបៀបតែគេទៅតេតទូលោកហ្មងហ្នឹងអាត្មាទៅថៃជួបនាងម្នាក់ណាស្លៀកឡុងខ្លីស្រវឹងតែវ៉ែតែវ៉ែមកពីណាអូលងភីលងភីវាសុភាសលោកសិនមកវាសង្ឃទៀតថ្មវាអត់មានអីចម្លែករាល់ថ្ងៃគេមិនឲ្យតម្លៃស្រាប់តើហើយកាណដូឈ្មោះមានអីចម្លែកមិនភ័យទេធរៀងហើយភ្លឺចាំងចែងរាំស្មៃដោយសែងព្រះសូរ្យាញាងជន់លោកីគ្រប់អាត្មាអ
រួចផុតអន្ធការអង្វជាព្រះធម៌